ពេលទូលែងណាស់ស្រួលខ្ញុំខ្ញុំទៅចិត្តបានទៅអស់ទៀតណាបាទទៅខ្ញុំទៅញោអត់ស្អាតបានវ៉ាន់ហើយប្រយ័ត្នអត់តើអរគ្រប់អស់មកអូវីដេអូអំឃើញច្បាស់ញ៉ាំខោដល់ហើយចាំចាំផៅអត់ថាអីចិត្តរបស់ហៅចិត្តរបស់ហៅរបស់អត់មានI'm...